សូមជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel ខ្មែរ Food ថ្ងៃនេះដែរនាងខ្ញុំនឹងបង្ហាញពីមុខម្ហូបមួយមុខដែលមានឈ្មោះថាសាច់មាន់ឆាងងៃនំដែរមានងៃមានខ្ទឹមមានម្ទេសមានស្លឹកខ្ទឹមមានសាច់មាន់ដែលយើងកាប់ហើយមានគ្រឿងក្នុងមាន់បន្តិចតោះឥឡូវយើងចាប់ផ្ដើមយកសាច់មាន់ទៅរំលីងវាហ្នឹងយើងមិនដាក់ខ្លាញ់ទេយើងឲ្យវាចេញជាតិទឹកប្រៃវាអស់សិនណាជាមួយនឹងកោះមន់បន្តែពងនេះយើងអត់លីងវាទេរសាតែយើងលីងវាទៅវានឹងបែកវាអត់ស្អាតណាយើងទុកទៅតាមក្រោយចាំបដាមដាក់សាច់មាន phong lên ăn hái xanh dễ lạc rừng đó là cục mai bóng phút dừng chặt ra lạc rừng chơi bị trong sạc ria có xó môi sạc ria gần lá
្រៃបន្តិចក្នុងនេះយើងអត់ប្រើអំបិលទេព្រោះថាញ៉ាំលើយើងប្រៃហើយនឹងប្រេងខ្យងហើយយើងចាក់ញ៉ាំលើចូលស្លឹកខ្ទឹមចូលគ្នាចាំពុកម៉ែបងប្អូនឆាមុនងាំងើយើងមិនចិនសោះហើយអស់ហើយយើងដួសវាដាក់ចានចាំឲ្យគូវាដាក់ចានចាំពុកម៉ែបងប្អូនសាច់មុនឆាងាំងើរបស់យើងបានឆ្អិនដាក់ចានរួចរាល់អស់ហើយចាសូមអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនេះសូមពុកម៉ែបងប្អូនជួយ like ជួយ subscribe channel ខ្មែរភាពយើងខ្ញុំផងចាសូមអរគុណ